เรื่องนี้คือขยมนั่งในใจตลอดแต่การอาดัตกาลไปได้แต่ดวงนั่งแต่เชิญในกำลอมนเปได้ปูกอดโจบมราขนองกองตอบตะตีดหายเรื่องนี้คือการล้างในจัวพนมดองเรกคือปูกอดฉลองแต่แข่งสกสรันดำใบแต่จัวกรูมีระบอปูกอดได้เตยเฉียเซาะปอนระบอสำดัดประกรูระบอปูกอดตั้งปีการุได้สาแต่ปูกอดแต่เลงกรูระบอกกอดในเลือพนมาราลไอ้ครูระบอกวัดบ้านมีประสาทาดอลเปย์ให้คือดอลเปย์ดับปูกวัดเตยเตรียนในวิจิณีไอ้แต่เชื้นก็จองเรียนได้ชีพิเศษคือแข่งขบวนปิจัยสังเครียมแข่งเปราะปุลนั่งวิจิศาลสาจิจรันเตียดปูกวัดหาการทเวดมนาระบอกปูกวัดโจชัดปีทนายนอดัสซาสมัยนุกมันเซอร์จิมียนเยียนจมนิจรันตีเอคละเตยชบสมประเทศเซกิจเตตีดคือมันเงียสรุลายตมรอมแต่ตะดอลภูมิได้ครูมีระบอกกวดหนึ่งไอ้ครูมีระบอกกวดมีนชมูแทะมอใดไอ้ไว้ปันจะเกหายกวดแบบนี้ได้ซาแต่กวดคือจะครูแต่ดมไรไอ้หายบานแทะจะมอดมไรก็บานได้หายมอดมไรธรรมดานังมอดมไรอากุ้มคือขอกขณีบองโอนส้มเมตตาสดับดอยยกจะตกได้ไอ้เปดปูกวดตะดอลคือปูกวดตระดาโรปเตะครูเมียกวดเตียดภูมิได้ครูเมียกวดเนื้อนุคือทมนะปูกวดดาสัวเกธาเตะครูมอใดในแอนาเกก็จังอลต่อต่อขณีระหูดดาตะดอลเจย์ปรีเติบคืนเตะครูเมียระบกวดไอ้เนื้อกระบายกระบายเตะระบกวดสดใต้จีจุนจีไทยกรอนแต่แท้เกไอ้ดีเย่เพศักขมาโซรันโดยกวดบานตะเชิญแทเตะระบกครูเมียกวดตบแต่งแต่ดอยสนายสัตว์นังจังสัตว์ปรีนังสายกูทมทมอาชีพพิเศษคือจังเอทมทมได้กวดดะจองในจริงจังปะเตะเอ้ยปะเตะระบกวดคือมีนปีมวยทมนังมวยเตี้ยเรียงโตยเอ้ยในกรอยปะเตะระบกวดมีนรงดมไรมวยได้ดะดมไรระหูแต่ดอยปีกบาลยีมวยชมูลมวยกรอนแต่แท้กวดคันใจจีปีเอ้ยรงดมไรระบกวดทมกูซอมตาเชื่อนกดแถเปียระบอกเก็บเสียงเกจึงจำฉันกบาลแต่เปียครูมีระบอกกวดมีแต่ปีกบาลตีกรอนแต่ในขนมภูมินี้ดมไรระบอกกวดคือทมจึงเกย์กรอยเปลหมอกดอลครูมีระบอกกวดก็อ้อยปูกวดตั้งปีสำแระในเปียตูดไอ้ระยะเปย์ดับปูกวดหมอกเรียนนี้คืออัดมีนเปย์กำหนดแนเจริญตีเรียนเจเปย์แนหนึ่งทวายบังกลมเลียครูหมอกวิ่งหายไอ้เปย์ดับปูกวดตะดอลนุก็เรียงหยบได้แต่ให้บานในเย่ปีพิเทธมระบอกครูกอดวิ่งคือกอดเนยแต่ปีเนี่ยได้ประปุนตีจำนายโกนโกนระบอกกอดเกมีนได้เมียนประปุนเกบายครัวแซแต่เนยพิเทธเกบเซยออกหายครูมีระบอกกอดแห่โกนโกนระบอกกอดดังอ้ออัดมีนเนี่ยแน่เกมีนนิสัยแข่งมอดมไรนี่ตีคือเกเพชรันเกปุกายแข่งโรคซีลุโดไอแล้วเมียนเสมอเรียนกอดสบายชัดแน่สมาตุกดแห่กมออยเปกดตะบัดอดมินเนนาสนองปีกดหายตะดวงนิเตียเศร้ากดก่อจบสายสลายจมวยครูเมียกดได้กรอนแต่ตะเชื้อนมันดังแทนตะดวงจบสายเออปุ๊กหรือก่อแข่งมาได้ตีกดแห่ไปโฮบายจุมเคลียร์ในแต่ทมนุครูเมียบอกกดก่อสัวสกตุกสำได้ประครูระบอกปูกดตั้งปีแทนสกตุกกดยังไม่ได้ไอ้ยังจังเตยคือกวดในใจระเดินระเดินตาเชื้อนก็ตอบแทนสกตกกวดทอมดาเต้หลกรู้กรอนแต่กวดในเลือพนมมาในเองกวดแทนกวดมันแช่ในขนมภูมิสกตีกวดแทนในเลือพนมในขนมปรีเติบเพื่อไอสมาธิกวดละอครูมีระบอกกวดก็ตอบแทนกวดต่างจังเองกากวดในตีนี้ก่อนจังใดครูทลบขอดกวดได้แต่กวดแทนกวดจังแต่ในเลือใดขมายวิ่งสมาตุกวดแทนบาสลับก็สลับในเลอใดมีตะพูมระบอกกอดวิ่งไอ้ปะเตะกอดปีมุนคือในปะเตะโตยังไงปีมุนปะเตะครูเมียตมหมปนปะเตะกอดเตแต่อยู่อยู่ตื้อโกนวิเชตแต่ระอู้จังออยทเวทมเติบครูได้จัดทเวทมตื้อ
គាត់ថាសំលឹងមើលទៅអាសនៈរបស់គ្រូមីគាត់វិញមិនសូវធំទេគឺធំតែភ្លុកដំរីមួយគូនៅសងខាងនឹងតែប៉ុណ្ណោះហើយនឹងបាយសីរួមទាំងរបស់តែដំរីនិងអីវ៉ៃអវ៉ាន់ផ្សេងទៀតលោកពេលហូបបាយហើយតែឈឿននឹងតាដួងក៏នាំគ្នាទៅសម្រាកហើយមុននឹងទៅគ្រូមីរបស់គាត់បានផ្ដាំថាអើបើចូលទៅដេកសូមម្ចាស់ដំណេកផងព្រោះគេកាចណាស់តាឈឿនមើលមុខតាដួងហើយក៏ញញឹមដាក់គ្នារួចពួកគាត់ក៏ទៅងូតទឹកនិងចូលទៅក្នុងផ្ទះដើម្បីរៀបកន្លែងសម្រាកគាត់ថាគាត់អត់ចង្គៀងមួយនៅលើតុឈើក្បែរគ្រែឃើញថាផ្ទះនេះពិតជាមិនមានអ្នកណាមកនៅពិតមែនតាំងតែពីគ្រូរបស់គាត់ទៅនៅលើភ្នំអារ៉ាល់ទាំងជើងធូបទាំងរបស់ប្រើប្រាស់របស់គាត់មើលទៅសម្ដេចព្រះគ្រូរបស់គាត់ដូចជាគាត់ចេញទៅតែខ្លួនអញ្ចឹងតែឈឿនពេលនោះគាត់ក៏បោះសម្អាតធូលីដីនៅលើក្តារព្រោះថាផ្ទះនោះវានៅខ្ពស់ពីដីប្រហែលជា1ម៉ែត្រជាងចំណែកតាដួងគាត់ក៏បោះសម្អាតតុទូនិងក្រែដេកទាំងយប់តែម្ដងព្រោះថាបើពួកគាត់សម្រាកទាំងបែបនេះច្បាស់ជារមាស់ខ្លួនពួកគាត់បោះសម្អាតរួចរាល់តាឈឿនក៏បបួលតាដួងមកដាំតែហូបព្រោះទម្លាប់របស់ពួកគាត់គឺហូបតែក្តៅមុនចូលសម្រាកនឹងឯងហើយនៅក្រៅផ្ទះតូចនឹងក៏មានកូនក្រែមួយដែរគឺបែរចំទៅមុខរោងដំរីតែម្ដងគាត់ដាំទឹកពុះហើយក៏បង់តែចូលរួចទើបយកមកហូបនៅលើក្រែពួកគាត់ពេលនោះដោយនៅក្មេងគាត់ស្រឡាញ់របស់ដែលគាត់រកបានណាស់ជាពិសេសរបស់ស័ក្តិសិទ្ធិគាត់ទាំងពីរនឹងតែម្ដងគាត់យកចេញមកដាក់នៅលើក្រែរួចក៏យកប្រេងដូងយកមកជូតនិងហុចឲ្យគ្នាមើលម្ដងម្នាក់ក្រោមពន្លឺចង្កៀងនិងពន្លឺព្រះច័ន្ទតែដួងពេលនោះគាត់ក៏សុំពុកមាត់ខ្លារបស់តាឈឿនតាឈឿនគាត់មានចិត្តអាក្រក់អីពេលនោះគាត់ក៏បានឲ្យទៅតាដួងគ្រាន់តែថាតាដួងត្រូវទទួលរបស់នោះដោយមានការថ្វាយនៅម្លូ5ម៉ាត់ព្រោះអីរបស់ដែលតាឈឿនមាននោះជារបស់ពិតនិងស័ក្តិសិទ្ធិណាស់គឺការដែលគាត់រកបាននៅលើភ្នំអារ៉ាល់ក្រោយពីហូបបានបន្តិចគ្រូមីរបស់គាត់ក៏ដើរចេញមកពីរោងដំរីសំដៅមកក្រែនេះគឺគាត់ទៅបន្ថែមភ្លើងដោយសារតែមូសវាច្រើនពេកតាមពិតទៅគេមិនដុតពពុះភ្លើងក៏បានដែរគ្រាន់តែថានេះជារបៀបមើលថែរបស់គាត់ព្រោះគាត់ស្រឡាញ់វាពីក្បាលនឹងដូចជាកូនចៅអញ្ចឹងគាត់ដើរមកក៏សួរទៅសិស្សថាពេលណានាំគ្នាដេកយប់ហើយតាឈឿនក៏បានប្រាប់ថានៅទេលោកគ្រូខ្ញុំនៅជជែកគ្នាលេងសិនពេលនោះតាដួងក៏សួរទៅគ្រូមីថាលោកគ្រូដំរីពីក្បាលហ្នឹងវានៅជាមួយលោកគ្រូប៉ុន្មានឆ្នាំហើយគ្រូមីរបស់គាត់សម្លឹងមើលទៅដំរីហើយក៏មានប្រសាសន៍ថាពីមុនគ្រូមានមួយគូញីមួយឈ្មោលមួយដែរតាំងតែពីគ្រូឯងនៅទីនេះម្លេះតែបន្ទាប់មកអាឈ្មោលក៏ងាប់ដោយសារតែវាចាស់ទៅហើយវានៅតាំងពីចំនួនឪពុកគ្រូមិនទាន់ខូចម្លេះលុះវាងាប់បាត់ទៅទើបបន្សល់ភ្លុកមួយគូនោះទុកនៅអាសនៈរាល់ថ្ងៃនឹងឯងហើយចំណែកអាឈ្មោលមួយនេះវិញគ្រូទើបតែតាក់បានប្រហែលជា5ឆ្នាំមុនទេហើយមិនមែនតាក់ដូចដំរីធម្មតាឡើយគឺតាក់បែបមន្តអាគមដោយសារដំរីនេះពីមុនវាចោះប្រេងហើយរត់ចេញពីព្រៃមកយ៉ាងកំរោលហើយវាជន់ស្រូវជន់ដំណាំអ្នកភូមិខូចខាតច្រើនណាស់ពេលនឹងមាក៏បានប្រាប់អ្នកភូមិថាទុកឲ្យខ្ញុំជាអ្នកតាក់វាចុះហើយពេលនោះវាកំពុងតែសង្ងំស៊ីដំណាំរបស់អ្នកភូមិមាពេលនោះគឺកាន់តែដៃចាក់ត្រជាមួយដើមទេខាងភូមិខ្ញុំគេហៅបែបនេះតែបើសម្រាប់បងប្អូនដែលនៅតំបន់ផ្សេងគឺគេហៅបែបផ្សេងគាត់ពេលនោះមិនទាន់ហ៊ានចូលទេគាត់មើលចរិតវាសិនព្រោះអានេះវាជាដំរីឈ្មោលវាមិនដូចដំរីញីឡើយគាត់មើលនឹងភ្នែកមិនអស់ចិត្តគាត់ក៏ប្រាញៀនមើលទៀតទើបឃើញថាអានេះជាដំរីរបស់គ្រូអាគមតែមិនដឹងថាម្ចាស់របស់វានៅស្រុកភូមិណាឡើយទើបបានជាវារត់មកទីនេះព្រោះពេលគាត់សួរទៅអ្នកភូមិគឺមិនមានអ្នកណាបាត់ដំរីឡើយហ
ហើយមុននឹងគាត់ចូលទៅគាត់រៀបពិធីរបស់គាត់គាត់សូត្រដាស់អស់ហើយទើបគាត់ចូលទៅព្រោះគាត់ត្រូវបន្សាបអាគមវាសិនទើបចូលទៅជិតវាបានគាត់ថាមិនដឹងថាវាមាននិស្ស័យជាមួយគាត់ឬយ៉ាងណាទេពេលគាត់ដើរចូលទៅជិតវាវាស្រាប់តែក្រាបឲ្យគាត់ឡើងបានអាចនឹងមកពីអាគមដែលគាត់សូត្រនៅនឹងមាត់ក៏អាចថាបានព្រោះគាត់សូត្រអាគមសង្កត់វារហូតក្រោយពីតាក់វាបានមកវាមិនដែរចុះពេញទៀតទេវាចុះតែពេលដែលគាត់មិនទាន់តាក់នឹងឯងហើយម្ចាស់របស់វាក៏មិនបានមករកដែរគាត់ថាបើគេមករកពេលណាគាត់នឹងប្រគល់ឲ្យវិញតែគាត់ចាំរហូតដល់មួយឆ្នាំជាងនៅតែមិនឃើញមករកគាត់ក៏ចងកណ្ដឹងហើយធ្វើពិធីបញ្ចុះអាគមរបស់គាត់ចូលទៅក្នុងខ្លួនវាឲ្យក្លាយជាដំរីរបស់គាត់តែម្ដងហើយគាត់ក៏បាននិយាយថាគាត់ពីមុនក៏មិនមែនជាគ្រូម៉ោដំរីអាជីពឬជាអ្នកមើលថែដំរីឲ្យវាំងស្អីដែរគាត់គ្រាន់តែរក្សាទំនៀមទម្លាប់ពីជីដូនជីតាមកតែប៉ុណ្ណោះទុកគ្រាន់ជិះវាចូលព្រៃកាប់ថ្នាំឬទៅរករបស់ព្រៃតែប៉ុណ្ណឹងឯងគាត់និយាយបានតែប៉ុណ្ណឹងក៏លាតាឈឿនតាដួងទៅសម្រានចំណែកពួកគាត់ទាំងពីរដោយអស់កម្លាំងអីផងគាត់ក៏ចូលទៅដេកដែរគាត់ថាមួយយប់នឹងគ្មានបានដេកទេកេះជើងគាត់ផងទាញភួយគាត់ផងតរតែគាត់នឹកឃើញរឿងម្ចាស់ដំណេកដែលគ្រូមៀរបស់គាត់ប្រាប់ទើបគាត់នឹកឃើញសុំគេនឹងបានប្រាប់ថាគាត់គឺមកល្អទេគាត់មកនេះគឺមករៀនហើយនៅស្នាក់នៅទីនេះគាត់និយាយតែប៉ុណ្ណឹងគាត់ក៏ចូលសម្រានវិញហើយចាប់តាំងពីពេលនឹងមកគេមិនដែរធ្វើអ្វីពួកគាត់ទៀតទេលោកបាន2ខែក្រោយពីពួកគាត់នៅរៀនទីនេះពួកគាត់ចេះបានច្រើនណាស់ចេះទាំងថែដំរីនិងបាលីគាថាមួយចំនួនទៀតគ្រាន់តែពួកគាត់មិនទាន់បានចូលទៅអនុវត្តផ្ទាល់ក្នុងព្រៃទេគឺចង់សំដៅទៅលើការតាក់ដំរីចុះព្រៃនឹងឯងតែពួកគាត់នៅបានតែ2ខែនេះចេះវិញខ្សែតាក់ដំរីចេះធ្វើដៃចាក់ត្រចៀកដំរីគាត់ថានៅលើដៃចាក់ឬដៃឈ្មោះនោះគឺមានចានៅយន់អាគមចំណែកដងរបស់វាក៏គេចាយន់ដែរនិយាយទៅគាត់នៅឡើងមនុស្សពាក់កណ្ដាលភូមិស្គាល់មុខពួកគាត់ហើយហើយថ្ងៃមួយគ្រូមីរបស់គាត់ក៏បបួលពួកគាត់ទៅដោះដូរខ្នៃតាន់ជាមួយគាត់រួមទាំងចង្គមខ្លាដែលគាត់រកបានគឺដោះដូរជាមួយគ្រូអាគមជនជាតិថៃម្នាក់គ្រូនោះគេចេះនិយាយខ្មែរប៉ៃឡាំប៉ៃឡាំទេហើយការដោះដូរនេះគឺមានរបស់ដែលគ្រូមីគាត់រកបានខ្លះនិងរបស់ដែលបងប្អូននៅក្នុងភូមិផ្ញើឲ្យជួយលក់ខ្លះនិយាយទៅមិនមែនពួកគាត់លក់ចេញរហូតទេពួកគាត់ក៏ឧស្សាហ៍ទិញចូលវិញដែរគ្រាន់តែថាយូរយូរម្ដងហើយការដោះដូរចំនួននោះគឺគេដោះដូរជាមួយថ្នាំសង្កូវគ្រាប់ពូជដំណាំនិងរបស់ប្រើប្រាស់មួយចំនួនទៀតហើយពួកគាត់គឺត្រូវចូលទៅដល់ទឹកដីថៃតែម្ដងគឺពួកគាត់ទៅជួបគ្នានៅក្នុងភូមិមួយភូមិនោះមិនមានប្រជាជនខ្មែររស់នៅទេសុទ្ធតែជាប្រជាជនថៃហើយការធ្វើដំណើររបស់ពួកគាត់ចំនួននោះគឺជិះរទេះសេះពួកគាត់មិនបានជិះដំរីមកឡើយដោយសារអាណិតវាមិនចង់ឲ្យវាដើរផ្លូវឆ្ងាយទេដូចបងប្អូនបានដឹងស្រាប់ហើយគាត់ស្រឡាញ់ដំរីគាត់ណាស់គឺស្រឡាញ់ស្មាកូនតរតែចូលព្រៃចិតចិតទើបគាត់ជីលុះពេលមកដល់ពួកគាត់ក៏អង្គុយជជែកគ្នានៅលើកេះឈើនៅក្រោមដើមចន្ទគិរីមួយដើមនិយាយទៅគ្រូអាគមដែលជាជនជាតិថៃនោះគេមកបោះជំរំដេកទីនេះចង់មួយខែទៅហើយហើយគេមានគ្នាគ្នារបស់គេចិត្ត10នាក់សុទ្ធតែជាអ្នករកស៊ីខាងនឹងទាំងអស់ក្រឡេកមើលទៅលើរទេះគោរបស់ពួកគេមានរទេះខ្លះគេដាក់ទ្រុងដែកមមមណាស់នៅក្នុងទ្រុងនោះមានពស់វែកក្របីមានទ្រុងខ្លះគេដាក់ខ្លាឃ្មុំខ្មៅនិងខ្លះទៀតគេដាក់សត្វស្វាធំធំហើយទ្រុងខ្លះទៀតគេគ្របក្រណាត់ខ្មៅមិនឲ្យអ្នកណាឃើញទេតែបើតាមគាត់ដឹងអាចជាសត្វដែលកម្រតែពួកគាត់ក៏មិនទៅឈឺឆ្អើរឿងគេឡើយគាត់មកតែជួញដូររបស់ជាមួយគ្រូមីរបស់គាត់តែប៉ុណ្ណោះ
โลกครูชนชิดไทยนู้เกนี่เย่ขมายไปลำไปลำแถระบอกแตงนี้สดละอ่อนนะยกเตอร์ดอลชมุนกันนะเกนึงเป็นจิตให้ดมไหลก็นึงเอาไอ้ตามระบอกครูมีระบอกก็ตอบแถมันไอ้ตีขยมโจชัดมนุสมาตรังนะอ้อยปนแหนปนนังหมกกมอ้อยเลือกก็กมอ้อยควาปลัวระบอกคละเกพยาอ้อยกวาดช่วยลุตีเป็นนังปูกวาดกันนอมขึ้นสาวหายปูกวาดเปตช่วยโดนุกวาดมันตอนตลอบหมกเวงตีกือเนื้อสำระตีนุจุมขณีจมวยเกมวยทั้งไงปลุกเปย์ดับปุกวัดหมอกดอลก็เรียนละเงี้ยแต่หายได้จำนายอายจมรุมปุกเกวิงคือเนื้อเรียงช่ายไปภูมิบันติคือเนื้อกระบายปรีแต่มาดองตาเชื่อนถ่าดามเชอร์เนตีนุทมทมนะดูดามเชอร์ซอตังปีสมัยโบราณจังปุกวัดเปย์นุก็ยกเซตจงเอาสีสมัยกระบายโอตู้มวยจำนายรถเต้กวัดยกหมอกดะกระบายดามเชอร์มวยดามสำหรับเปราะตังปีเลือหายตังนุคือกวาดใช้จนเชียไทยเต้ยุบนี้ปูกวาดสำระในตีนี้ไอลูยุบหลังปูเกในแต่เคลียเกจมในปูกวาดใบเนี้ยในแต่ใบเนี้ยครูหนึ่งเสอเปมนโจเด้ครูมีระบกวาดมาในใจปรับปูกวาดแทะกวาดดึงแทะมีนมาเนี้ยในขนมกลุ่มระบกเก้ขังกวาดได้กวาดมันลุอ้อยเกอ้อยลุอย่างไม่บาวีมันสมองตรองผงในใจมาโดนใจมาโดนจ่อเตอไปเลยเมียชบลุออยเวียบาสันเจปูอัยคล้ายยืงโจภูมิสมเตะเกเดกกบานเปนุแต่เชื้อนกบานปรับแทะอดคลายเตลกรูกาเนเลอพนมาราสหายเชียงนังเตียดปุกชมแตงปีมันคลายผงกรูเมียระบอกวัดก็ปรับแทะอาจังโลหายเนยยกระบอกนิตุกนังคลวนมาแนมวยเตยรูเปนุแต่เชื้อนังแต่ดวงกอดมันบานยกทองเยี่ยมระบอกวัดหมกตามคลวนเตยคือครูเมียระบอกกวาดเอาปองมวนมาแนมวยกรอบให้เตรยกสีแมนี่รุมกวาดแทะอบกัดวิ้ยเอาโดยอายุชีวิตอามวยหนึ่งเตยบาดยืงเรียไซกปูจึงวิ้ยยืงหนึ่งชนะวิ้ยหายรัวครูระบอกกวาดสกอชมูระบอกเกจบะให้แกอบกัดนี่มันจำบัดปลาคายชนามลอยนามวยปูกวาดตกกรอนกาเปียคลุนยุบประลบแต่ปนนอไอระเบียนมวยนี่เพี้ยชันมันเซอร์เมียนสกอตีปูกวาดโซดให้ก็กันในหนังใดให้กันนอนคณีเดชให้กดแทะยุบลางตระเจนนะกุ้มแต่ปูกวาดดดเพลิงกับได้คลุนตีกุ้มไอ้มันดังแทะรองเยียร์อย่างน่าลอยเดือดซาตายมันเมียนพุ้ยมันเมียนไอ้ดันดับตีกดแทะเปโจดอลเปียกันดายุบสับแต่เมียนสัตว์จึงบุญหมกโชกบายกันหลายปูกอดเด็กแต่ปูกอดเมื่อมันจะบาดไหลปรูวิโชในกันหลายแดดเพลิงกอดบังกัดจังบันดอลกอดเมื่อดมบงสมันแต่ชัยแต่ดอกเปวีดาหมกหมกบันติดเตี้ยวีคือชีสัตว์ปะเปกขมายหายภายในระบบวีกระโฮมดูเชี่ยมันจังบานบันติดวีก็รลีคลายจิบสายขมายให้ฮอกลางตะลือปูกอดรวมหนังกรูเมียก็เงือบหมกองกุยครูเมียระบกวดก็ยกสายโซในขนมทองเยี่ยมระบกวดหายก็ดมทมอจัดคลุนรุ่ยกวดก็ยกสายอมบอซอนุยกหมกรุมเลยดมทมอนุรุมไปกลายหมกวิ่งก็คลายแต่เฉียชนั่งใดหายก็ห่อหลังแต่เลยรุ่ยวิ่งก็สรุปสายขมายนุโจรหมกกลอยปีชนั่งใดทะเลหมกหมกครูเมียระบกวดวิ่งกวดก็กระแลกเคืองบรอจนเจียไทยได้ชลุจิมวยครูเมียกวดนุองกุยสำเริงมองมือปูกวดแต่งได้เคลียร์เกดเดย์ออกหายในยัยเต้จมง่ายได้ปูกวดเดย์หนุกคือมือเคลียร์มันเสือเคยมกจบาตีรมไปกระมกก็ลื้อสำเริงโสดบาลีโจมกขนงตระเจี๊ยระบอกปูกวดแต่งใบเป็นนังครูเมียกวดก็ในยัยเต้เกจีปิศาไทยแต่ดวงกวดแคสดับปูกวดการเนศกสุรินคือครูเมียระบอกกวดจังในยัยท่าบาลีได้โสดคือชีอาซอระบอกจนเจ็ดอันตีกลมโซดไอ้ขมาเกนนะให้บาจองเมียนเรืองเมียนไอ้เมียนจมวยอันหมกกลมตะปะปอจมวยหนังสาอันบอกนังลือแบบนี้ครั้งนะเก๋ก็โซดการเดชีดมไรขมือมวยกบายอย่างถมจมนายครูเมียระบอกกวดอัดใจเกตีกวดก็โซดจนหมกโดยเขนี
តែសំណាងណាស់ដែលគ្រូអាគមជនជាតិថៃម្នាក់ដែលជួញដូររបស់ជាមួយគាត់កាលពីល្ងាចនោះគេភ្ញាក់ហើយគេក៏រត់មកឃាត់ហើយនិយាយថាជាគ្នាឯងទេកុំដល់ថ្នាក់នឹងអីពេលនោះទាំងគ្រូមេរបស់គាត់ទាំងបរោះនោះគេក៏ឈប់ក្រោយពីសម្របសម្រួលគ្នាហើយពួកគាត់ក៏នាំគ្នាចូលដេកហើយពងមន់នោះគាត់ក៏បានស្រាយវិញដែរបើសិនជាពេលនោះពួកគាត់ចិត្តក្តៅបំបែកពងមន់នោះច្បាស់ជាជ្រុលដៃសម្រាប់មនុស្សមិនខានតែគាត់គ្រាន់តែទុកប្រើពេលទាល់ច្រកតែប៉ុណ្ណោះលុះរហូតដល់ព្រឹកឡើងពួកគាត់ក៏លាគ្រូអាគមដែលជាជនជាតិថៃនោះត្រឡប់មកភូមិរបស់គាត់វិញនៅលើរទេះសេះនោះគ្រូមៀរបស់គាត់ក៏បាននិយាយបញ្យលប្រាប់ពីរបៀបចងរបៀបស្រាយពងមន់ដែលគាត់ឲ្យកាលពីយប់នោះនិយាយទៅគាត់និយាយប្រាប់ច្រើនណាស់ចំណែកពួកគាត់ដោយមានការរៀនចាក់គ្រឹះតាំងពីនៅលើភ្នំអារ៉ាល់មកទោះគ្រូមៀរបស់គាត់និយាយប្រាប់ដល់100ដងក៏តែឈឿនតែដួងចាប់បានដែរលុះពេលមកដល់ផ្ទះម៉ោងចូល2ថ្ងៃទៅហើយពួកគាត់ក៏នាំគ្នាយករបស់ដែលដោះដូរបាននោះយកមកដាក់នៅលើក្រែមុខផ្ទះគឺចាំបរោះដែលពឹងគាត់ឲ្យលក់នោះគេមកយកតែគាត់ថាចាំរហូតដល់យប់ទើបឃើញគេមកហើយគេមិនមែនមកម្នាក់ឯងទេគឺគេមកជាមួយលោកតាម្នាក់ដែលគ្រូមៀគាត់ស្គាល់ថាគាត់ជាចាស់ទុំម្នាក់នៅក្នុងភូមិនេះគេដើរមកដល់គេក៏អរគុណទៅគ្រូមៀរបស់គាត់និងសុំទោសដែលគេមកយឺតដោយសារតែគេរវល់ដាររកកូនប្រុសរបស់គេពេញមួយល្ងាចទៅហើយរាល់ដងម៉ោង4ល្ងាចវាដឹកដំរីមកផ្ទះវិញតែនេះបាត់ទាំងដំរីបាត់ទាំងមនុស្សគាត់ដើរសួរគេដែរតែមិនមានអ្នកណាបានឃើញទេគ្រូមីរបស់គាត់ក៏បានសួរខែឆ្នាំកូនប្រុសរបស់គេគាត់រាប់មើលទៅឃើញថាគេនៅមានជីវិតនៅឡើយគ្រាន់តែគេស្ថិតនៅក្នុងសភាពគ្រោះថ្នាក់គ្រូមៀរបស់គាត់ក៏និយាយថាចាំខ្ញុំទៅជួយរកតែក៏ត្រូវបានតាឈឿននិងតាដួងខាត់គាត់ទាំងពីរបាននិយាយថាមិនអីទេលោកមៀសម្រាប់ចោះទុកឲ្យពួកខ្ញុំទៅជួយក៏បានដែរព្រោះគ្រូមៀទើបមកពីហត់ណាមួយតាំងពីរៀនតាក់ដំរីមកពួកគាត់មិនដែរតាក់ដំរីក្នុងព្រៃឬដំរីចោះព្រេងនឹងដើរឲ្យស្គាល់ព្រៃក្បែរក្បែរនេះច្បាស់សោះគាត់គឺចង់សាកម្ដងណាមួយគាត់ជឿលើការរៀនសូត្ររបស់គាត់គ្រូមៀញញឹមហើយគាត់ក៏យល់ព្រមណាមួយចង់ដឹងពីសមត្ថភាពរបស់សិស្សទាំងពីរផងតាឈឿនជាមួយតាដួងក៏ដាស្ពាយថងយាមនិងដងធ្ពក់ស្លឹកត្រចៀកដំរីម្នាក់មួយហើយគាត់ក៏បបួលបរោះម្នាក់ដែលបាត់កូនប្រុសនោះឲ្យទៅទាំងយប់ព្រោះគ្រូមៀរបស់គាត់សមាធិឃើញគេកំពុងមានគ្រោះថ្នាក់គឺមិនអាចនៅយូរបានឡើយពេលនោះបរោះម្នាក់ដែលបាត់កូនក៏ឲ្យលោកតាម្នាក់នោះគាត់ទៅសម្រាកចុះព្រោះគាត់ដើររកជាមួយគាត់មួយល្ងាចទៅហើយលោកតាម្នាក់នោះគាត់ក៏បានដើរទៅផ្ទះពេលដែលពួកគាត់ដើរបានពាក់កណ្ដាលផ្លូវទៅព្រៃនោះស្រាប់តែបានឃើញរទេះគោមួយបោលមកយ៉ាងលឿនពេលដែលមកចិត្តដល់ស្រាប់តែបានឃើញកូនប្រុសរបស់គាត់ដេកនៅលើរទេះគោនោះដោយសន្លប់បាត់បង់ស្មារតីទៅហើយពេលសួរម្ចាស់រទេះគោគេថាបានឃើញក្មេងប្រុសម្នាក់នេះដេកនៅមាត់ព្រៃហើយថែមទាំងបាក់ជើងទៀតផងឥឡូវនាំគ្នាឡើងរទេះគោមកចាំខ្ញុំជូនទៅផ្ទះពេលដែលទៅដល់ផ្ទះម្ចាស់រទេះគោនោះគេក៏សុំមកវិញដោយសារគេទុកឈើរបស់គេចោលនៅមាត់ព្រៃពេលនឹងបរោះដែលជាឪពុកគាត់ពិតជាអរគុណទឹកចិត្តបរោះនោះខ្លាំងណាស់ដែលបានជួយកូនប្រុសរបស់គាត់ក្រោយពីម្ចាស់រទេះគោនោះទៅបាត់គាត់ក៏រៀបតែហៅគ្រូថ្នាំបុរាណតែក៏ត្រូវបានតាឈឿនគាត់ឃាត់តាឈឿនប្រាប់ថាមិនអីទេគាត់ក៏ចេះមើលជំងឺដែរចាំគាត់ជួយបរោះដែលជាឪពុកក្មេងនោះលើកដៃសំពះទាំងទឹកភ្នែកព្រោះគាត់ពិតជាបារម្ភពីកូនប្រុសរបស់គាត់ខ្លាំងណាស់បាជួយគេបានចង់បានអ្វីក៏គាត់ឲ្យដែរតាឈឿនក៏និយាយថាគុំនិយាយរឿងហ្នឹងឥឡូវយើងជួយគេវិញល្អជាងតាឈឿនក៏ប្រើតាដួងឲ្យទៅកាប់ឫស្សីមក
ตกอมเชิงขมิ้นปรมเนี่ยนี่หายขมิ้นปรมเนี่ยนั้นมีอายุเติบแต่ดอกพรำชรำตีเก้มันใส่จะทมเลยกรอยปีไฮคาวระบอกเกมือเติบดังแถเชิงระบอกเกบานบะเปิดเมนโดยจะเตรียมบานเอาไว้ได้มีตุ่มงุนตุ่มงุนทะเลไปเลือนจังหายเชี่ยมเกาะดุ้มดุ้มเนื้อกระไรตรองตรกีระบอกเกก็พลอดได้กลายปีกาประสัยมกแต่เชื้อนก็จับดาวมเลียบทนามรมเลียเชียมนึงโซดบาลัยเกียแทระบอกกวดให้กวดก็ตอวิ่งลือกรอกกรอกซวยล้อนะนามุ้ยจังขมิ้นมันเซอร์ปีบะโดยจังมนุทมลายกวดตอมือยุบตัวพลือบานหายมือรอยเพรอยให้กวดก็ยกระสัยนุรุมจิมวยกระนัดรูดยกหมอกอมเชิงขมิ้นนุลูกระโหดดอกไงเรียเติบขมิ้นนุเนี่ยปีสันหลบไอ้เก๋ก็จับดามยมเตียรกตักผักไอ้แนวมวยเขมยนุวิชือมกระบัวพ่องจำในจะเชื้อนนังตะดวงกดสำราญเหมือนตอนเชียร์ลายโดยสาการไปยบออกกำลังปีตัวแต่มองดับมวยปรักเตอปูกอดเชียร์มกวิงเปิลได้ปูกอดเชียร์มกแต่เชื้อนกดก่อเตมือเชิงขมิ้นนุหายเชิงระบอกเก้มันนักดัสมาบานลายปลุกคลาดเชียมจราวิชื่อโดยนี้เตยจองลางเหลือโดยนึกน้องเป็ดยังสับไงเช่นกล่าวไอปีเก้บัดยุ้มเก้ก็สังงอมมันหมดมันก่อตุ่มน้องโดยเชียมันตอนมีสมาร์ดได้ลางเป็นไล่ขมิ้นนี้โดยจะเตยบานเอาไว้มวยทั่วไอเก้ภัยมุนนังเก้สันหลบตาเชื้อนกดก่อโซดเกธารุยกดก็ยกใดเตยองแอลกับบานขมิ้นนุรุยกดก็สัวเตยขมิ้นนุแทาตาการเอ้ยบันดอทนะบะเชิงแบบนี้ให้จ่อดมรีตาเวียตนาบัดหายขมิ้นปรมเนนุเกกบานตบเตียงภัยแทาคือเปดักขยมดักดมรีนุหมกเตะวิ้งขยมบานชุบลกปูมันเนี่ยกดคือจีจนเชิดขมายตีไอการเสียเปียระบอกกดคือจำไรนะกอดกบาลสมใจดมไรระบอกขยมดามใบแต่ดักระบอกมวยเพลทคือมันดังแทระบอกเอาไว้ตีขยมมันได้สกอลกอดขยมกบะได้เสร็จนามวยคลายหมกเตะบัดดมไรปกโรคเรืองมวลหนึ่งกอดดาโจแต่ขนมปรีกอดบานในใจแทอักเมนี่จะดักกระเมนไอจำมือบ้านดมไรยกเติบเตะออดเปดกอดดาเติบบัดนุขยมเรียงภัยได้ปลุกคลายกอดคือจิตเจ้าเติบประยับดักหมกวิ่งตายมูลสันตุดมไรระบอกขยมเวียสลับแต่ใส่รูดเวียกระจกเปล่งปีมุนมกเวียมันได้แบบหนึ่งตีปีมุนเวียสลดนะให้ดมไรนั่งเวียเมียนชิมูท่าก่อยบนรอบมกเวียกรดดึงจวนขยมแต่มาดองขยมภัยนะกรดเตะเตะจมวยดมทมอรูดเวียกระจวนเชิงระบอกขยมแต่มาดองคือเวียจวนมุ้ยตุ่มหึงขยมเปนุชื่อนะเปนุอาก้อยเวียมันบานจวนขยมมันแทนตีเวียกรถโจตะขนงปรายเวงบัดให้ไปได้เวรถเตนุขยมบ้านเคยมีมนุษย์สบายขมายออดเสียขาอายตีจี้ไปเลือเวียให้ขยมมันบ้านภัยเรื่องหนึ่งตีรู้เชิงชื่อคลังนะรู้ขยมก็ใส่ให้แนวผู้มาช่วยใต้มันมีแนวนาดากัดไหลลูกโรโฮตต่อแต่ขยมสันหลบบัดบอสมาระดีให้บางภายในล้างก็เคยโคลนเองขนงสเพียบแบบนี้ตาเชื้อนนังตาดวงสดับขมีนุในเยรุ้ยกอดกอยุลไอ้กอดดังเตียถาบรอมันแอนี้ชะบะจะจบแปะปวนนังเรื่องนี้มันแขนกอดกอบานสัวเตอร์เออปกมาได้ระบอกขมีนุถาตาจ้องบ้านดำไรนุมาเวงหรืออดเออปกระบอกขมีนุกระตอบถาบาสันจีอดปีดำไรนังเตอครัวซาระบอกขยมมาดังถาเตอร์เปิงกำลังเอาไว้เตียเต้บากอดขมีนโกกระใบผงหายกรูซาระบอกกวดปังเลือดำไรหนึ่งเองตาเชื้อนกบานปรับแถบาจองบ้านจำกวดตะโยกหมอกอ้อยวิ่งนามุ้ยกวดจองตะเลงขนมปรีพงแต่ตำปิดกวดมันจองอ้อยบรอนุดังแถปูกวดโจ้ตะสะอากุมนุตีบรอได้เชียปุกเมนุกวดก็สมตะตามนามุ้ยกวดก็ทลอบโจ้ปรีหนึ่งได้ปรีนุคือเวียนเลยจบเชิงพนมดองเรย์แต่มดองกวดแถบาอันชังเตยใบเนี่ยแต่มาโดนเตยแต่เหลือก็เตยโยกระบอกในเตะบันไทมสันนามวยก็เตยปราบเรื่องนี้ดอลครูมีระบอกกอดพง
ក្រឡេកមកគ្រូមីរបស់គាត់វិញក្រោយពីបានដឹងរឿងនេះគាត់ក៏យល់ដែរហើយគាត់ក៏បានជូនពរនិងធ្វើពិធីតិចតួចដល់សិស្សដើម្បីឲ្យភារកិច្ចបានសម្រេចលុះស្អែកឡើងតាឈឿននិងតាដួងក៏បាននាំគ្នាដើរទៅផ្ទះបុរសនោះដើម្បីហៅគាត់ឲ្យធ្វើដំណើរចូលព្រៃនោះតែម្ដងហើយពួកគាត់មិនបានយកមហូបឬអង្គរទៅតាមខ្លួនទេគឺទៅរករបស់ហូបនៅក្នុងព្រៃហើយការធ្វើដំណើររបស់ពួកគាត់គឺដើរដោយថ្មើរជើងព្រោះព្រៃនោះក៏វាមិនសូវឆ្ងាយពីភូមិប៉ុន្មានដែរដើរល្មមមួយហត់តែប៉ុណ្ណោះចំណែករបស់ដែលដាក់ទៅតាមខ្លួនមានកំភ្លើងស្នាម្នាក់មួយដើមរួមទាំងថង់យាមរបស់ពួកគាត់ទាំងពីរសំបីតែដៃធ្ពួកដែលបញ្ចោះអាគមនោះក៏ពួកគាត់ដាក់តាមខ្លួនដែរហើយការទៅតាក់ដំរីលើកនេះមិនធម្មតាឡើយគឺទៅតាក់ដំរីអាគមព្រោះថាដំរីនោះត្រូវអាគមរបស់គេហើយនៅក្នុងថង់យាមរបស់គាត់មានរបស់ច្រើនណាស់សម្រាប់ចងដំរីអាគមនេះតែវាតូចតូចទេតែរបស់តូចពេលខ្លះវាមានប្រសិទ្ធភាពជាងអាធំទៅទៀតពួកគាត់ថាពេលដើរមកដល់មាត់ព្រៃគាត់ក៏សម្លឹងរកដានជើងរបស់ដំរីនោះតែម្ដងព្រោះថាដីវារៀងសើមដូចនេះគាត់ដើរទៅឃើញដានជើងរបស់វាច្បាស់ច្បាស់ណាស់គាត់ថាក្នុងព្រៃនេះត្រជាក់ខុសពីធម្មតាពួកគាត់ថាដើរតាមដានជើងនោះរហូតទៅដល់មាត់ស្ទឹងមួយស្រាប់តែបាត់ដានជើងត្រឹមនឹងពួកគាត់គិតថាប្រហែលជាអកយវាបានឆ្លងស្ទឹងនឹងហើយណាមួយពួកគាត់ក៏រៀងក្លៀនបាយក៏នាំគ្នាសម្រាក់រកអីហូបសិនក្រឡេកទៅឃើញមានកូនអូមួយតាដួងក៏ចុះទៅចាប់ត្រីនៅក្នុងអូនោះតែម្ដងហើយតាមមើលទឹកអូនេះប្រហែលជាពេលទឹកស្ទឹងវាពេញវាហូរចូលទៅក្នុងនោះវាអាចនឹងហូរដោយត្រីមកទៀតក៏អាចថាបានហើយក៏ថាប៉ិតដូចជាការគិតរបស់គាត់ខ្លាំងណាស់គាត់ចាប់បានត្រីរហូតទៅដល់2ក្បាលហើយសុទ្ធតែជាត្រីធំធំគឺវានៅតាមក្រោមថ្មចំណែកបុរសចំណាស់ដែលមកជាមួយនោះគាត់ក៏ដកផ្សិតបានមួយចំនួនហើយគាត់ក៏យកមកអាំងហូបជុំគ្នាព្រោះគិតថាហូបឲ្យមានកម្លាំងបន្តិចចាំឆ្លងស្ទឹងនេះទៅទៀតព្រោះអាកយវាច្បាស់ជាបានឆ្លងស្ទឹងនេះពិតមែនណាមួយមិនពិបាកមើលទេព្រោះកូនឈើដែលនៅត្រើយម្ខាងបានបាក់ដេកដួលអស់ហើយវាគឺជាស្នាដៃរបស់អាកុយមិនខានពួកគាត់ហូបអីហើយក៏នាំគ្នាឆ្លងស្ទឹងនោះស្ទឹងនោះមិនសូវជ្រៅទេកន្លែងខ្លះត្រឹមចង្កេះកន្លែងខ្លះក៏ផុតក្បាលតែពួកគាត់ដើរយកជើងស្ទាបស្ទាបថ្មគឺដើរនៅលើថ្មដូចនេះគឺទឹកត្រឹមដើមទ្រូងតែប៉ុណ្ណោះលុះពួកគាត់ឆ្លងផុតក៏បានឃើញដានជើងរបស់អាកុយទៀតពួកគាត់សប្បាយចិត្តណាស់ព្រោះដោយសារមានដំរុយពីវាហើយពួកគាត់ក៏ដើរតាមទៀតមកដល់ផ្លូវមួយតាឈឿនក៏ឲ្យឈប់សិនព្រោះគាត់មានគេខ្សឹបដាក់ត្រចៀកគាត់ថាឲ្យប្រយ័ត្នបន្តិចព្រោះខាងមុខមានអន្ទាក់តាឈឿនក៏បានយកដុំថ្មរៀងធំបោះទៅខាងមុខឃើញថាសុទ្ធតែជារណ្ដៅដែលគេយកស្លឹកឈើមកបិទបាំងពីលើហើយក្នុងនោះសុទ្ធតែសាកសពសត្វដែលមិនទាន់យកចេញព្រោះក្នុងនោះសុទ្ធតែឈើឫស្សីស្រួចស្រួចតាឈឿនគាត់ក៏ចង្អុលឲ្យដើរតាមផ្លូវនេះវិញដើរមកបានបន្តិចក៏ឃើញដានជើងអាកុយទៀតគាត់គិតថាអាកុយច្បាស់ជាមានអ្នកនាំវាមកមែនព្រោះវាមិនបានដើរចូលរណ្ដៅគេឡើយលុះដើរមកមុខទៀតគាត់ក៏បានឃើញមានកូនផ្ទះមួយដែលគេសាងសង់នៅលើដើមឈើ3ដើមដែលវាដុះជាប់គ្នាផ្ទះនោះមានចណ្ដើរមានពីងទឹកមានរបស់ប្រើប្រាស់នៅខាងក្រោមហើយមានដំបូកខ្ពស់ខ្ពស់នៅខាងក្រោយដើមឈើដែលគេសង់ផ្ទះនោះពេលនោះគាត់ថាគាត់ក៏ក្រឡេកទៅមួយជ្រុងទៀតក៏បានឃើញអាកុយត្រូវបានគេចងច្រវាក់ដែកឡើងខ្មៅជាប់ជាមួយនឹងដើមកុកគីធំមួយដើមហើយច្រវាក់នោះធំណាស់បុរសដែលជាម្ចាស់ដំរីនោះឃើញហើយក៏ស្រក់ទឹកភ្នែកព្រោះអាណិតដំរីណាស់ព្រោះពេលដែលវានៅជាមួយគាត់គាត់មិនដែរទៅចងច្រវាក់ធំអីបែបនេះទេហើយមើលទៅវាដូចជាកំពុងកាត់ទុកដូចជាវាកំពុងតែនឹកផ្ទះតែវាទៅណាមិនកាត់ឡើយដោយសារតែគេចងច្រវាក់ទៅហើយ
ตาเชื้อนกดกบานในเยธาไอเลยยืงนอมเคลียจิงปิตินิสันต์ตื้อยืงเตอร์โรกันไหลได้มีสวัสดิ์เพียบให้จำยุบจำกวดอันตรงหาดมไรนี้เอาเวียนหมกวิ่งปลุกไอเลยวิตรบานกิจจองอากุมแต่เฮ้ยมนุษย์ทอมดาเมื่อมันเคยตีใต้จมพัวกวดจมวยตาดวงคือเมื่อเคยจับนะในเลือกบาดมไรนู้คือกิจาสตยวนวัดตอมมกปูกดกันนอมเคลียดาเชิงหมกไอ้กอดแถ่ในกันไหลนู้เปิดกอดดากาดอมใบมิ้งคือเคยเมียนดามเชอร์ทมมุ้ยได้อาสังทะเนบานปูกดมันจำอยู่หลายก็นอมเคลียกับเชอร์กับไอ้ดำใบสังทะเนในแต่มาดองไอ้กอดโรคอาดามเชอร์นาได้ดมไรบกมันดูลให้เตยจองทะเนอจวบปลุกแถ่กาแตะดมไรอากุ้มมันโดยเตยประมาณเปรียคลาลายดมไรอากุ้มนี้บ่าวเวียมกจองคลางเชียงเปรียคลาแต่ตีดปูกดหยอบได้หยอบเชิงนะไอ้กดกอบานเคยตนสายมกู้เวียดากัดหนูปูกดมันจำอยู่หลายปลุกคลานยุบโรคไอโฮมันบ้านกดกอบังใต้มาโดนเตยกร่อยพีเตยกรอบสนะตนสายปีกบานุก็คลายชี้อาหารระบอปูกดตั้งใบในลังกิหนูเปปูกดอังตนสายหบเฮ้ยไม่ก็จับดามเงินเงินไอ้ปูกดก็นอมเคลียร์ลังเตลเนี่ยนี่ยัยตื้อผู้กวาดเนื้อเกี้ยหนึ่งเชิงพนมดองเรย์แมนเตนกอดหาไปหยุบโจมกดอลกอดกอบานเคยสัตว์คลายสระห้อสำกังปีดามเชอร์มวยแต่ดามเชอร์มวยบนต่อมกก็เคยสัตว์สวาโยคลุ้นเฉียฟงเฉียฟงตุ่มดองเฉียวเตอร์โรกลายเด็กผู้กวาดใบเนี่ยเป็นนุมันมีเนี่ยนาเฮียนนี่ยัยไหลคือเนยหลังเงียบกอดหาม้องประหายเฉียประใบยุบสับแต่บานเคยคลานน้ำบองดามกมวยกู้กฏแห่เวียมันแมนจีเปรคลาตีเวียคือจีคลาเปรย์ธรรมดาเวียกร้อนแต่ดาหมกซีกะสมนอลตุนไซได้ปูกดเทือหายมันบานกอบไอบานสรูบูลแต่ปนนอเวียซีหายก็ประไลน์เคลียเตอร์วินเตอร์หมกดูจีสัตว์สกอังจังมวยสันตุก็เคินฉลุดาหมกหายคลาไม่กูนู้เวียก็นอมเคลียเดินจับฉลุนูแต่มาดองเตยลุมองโจดับยุบไม่ก็สับแต่ตระเจสมลังมือเตยดามเชื้อដែលមានផ្ទះគេសង់នៅពីលើនោះឃើញមានភ្លើងភ្លឺព្រឹមព្រឹមទំនងដូចជាមានមនុស្សមកវិញហើយព្រោះពេលដែលពួកគាត់លួចមើលនោះគឺមិនឃើញមានមនុស្សនៅទេបន្ទាប់មកតែឈឿនបាននិយាយថាគាត់បានឃើញសត្វខ្លាមួយគូនោះនិងពស់មួយក្បាលធំណាស់ចង់ប៉ិនគល់ថ្នោតពួកវាបាននាំគ្នាដើរនឹងវាទៅកាន់កន្លែងផ្ទះនោះហើយមួយសន្ទុះស្រាប់តែបានឮសំឡេងដំរីស្រែកនិងខ្លាមួយគូនោះក្រហមឡើងបរោះដែលជាម្ចាស់ដំរីដូចជាបារម្ភពីដំរីគាត់ណាស់ព្រោះគាត់ខ្លាចខ្លានុខំតែតាឈឿនប្រាប់ថាកំភៃបងវាមិនខំអាកយទេវាទៅនេះគឺវាទៅលេងម្ចាស់របស់វាតែប៉ុណ្ណោះគឺគាត់ចង់សំដៅទៅលើម្ចាស់ផ្ទះនោះឯងដែលជាម្ចាស់របស់ពូវាបរោះនោះគឺជាគ្រូអាគមខ្លាំងណាស់ទើបអាចបញ្ជាសត្វទាំងអស់នេះបាននេះតាមអ្វីដែលគាត់គិតទេគាត់ថាបន្ទាប់មកក៏ឃើញបរិសម្នាក់ដែលស្លៀកពាក់ចម្លែកនោះដើរមកទីនេះគេដើរមកហាក់បានដឹងពីវត្តមានរបស់ពួកគាត់នៅទីនេះទៅហើយគេដើរមកដល់គេក៏ស្រែកសួរថាតើនាំគ្នាមករកអីនៅក្នុងទឹកដីរបស់គេតាឈឿនពេលនោះគាត់ក៏បានតបថាគឺពួកខ្ញុំជាអ្នកបរបាញ់សត្វហើយវង្វេងព្រៃទើបបានជាមកដល់ទីនេះតើលោកបងជាអ្នកណាបរិសដែលនៅខាងក្រោមក៏បានតបថាគឺផ្ទះខ្ញុំនៅម្ដុំនេះកូនកូនរបស់ខ្ញុំវាបានមកប្រាប់ខ្ញុំថាមានមនុស្សនៅម្ដុំនេះទើបខ្ញុំមកសួរក្រែងលោអាចជួយអ្វីបានតែតាឈឿនគាត់ដឹងច្បាស់ណាស់ថាគេគ្មានកូនគ្មានចៅស្អីទេគឺពាក្យថាកូនកូននេះគឺជាអាខ្លាមួយគូនិងពស់មួយក្បាលនោះឯងជាអ្នកប្រាប់គឺគ្រាន់តែគេក៏ហក់តែប៉ុណ្ណោះតាឈឿនក៏បានប្រាប់ថាមិនអីទេបងខ្ញុំសម្រាកនៅទីនេះបានណាមួយខ្ញុំចាំបាញ់សัตว์យកទៅផ្ទះផងបរោះនោះគេនៅតែតតូចចង់ឲ្យពួកគាត់ចោះរហូតតតែតែឈឿនគាត់ចោះទៅប៉ិតមែនគាត់ចោះទៅនោះមិនមានបញ្ហាអ្វីទេបន្ទាប់មកគាត់ក៏បក់ដៃហៅតាដួងនិងបរោះចំណាស់ម្នាក់នោះឲ្យចោះមកដែរ
ពេលចោះមកដល់តាឈឿនក៏បានប្រាប់ថាយើងយប់នេះទៅសម្រាប់ផ្ទះគេមួយយប់សិនទៅទំរំតែយើងរកផ្លូវទៅផ្ទះវិញឃើញហើយតាដួងនឹងបរោះចំណាស់ម្នាក់នោះដោយយល់សាច់ការគាត់ក៏អឺអើជាមួយនឹងតាឈឿនដែររួចពួកគាត់ក៏នាំគ្នាដើរតាមបរោះនោះទៅផ្ទះរបស់គេនៅតាមផ្លូវតាឈឿនខ្សឹបប្រាប់គ្នារហូតថាបើគេឲ្យហូបអីហូបនឹងទៅតែកុំលេបឲ្យសោះពេលនឹងពូគាត់ក៏យល់ក្រោយពេលដែលទៅដល់ផ្ទះរបស់គេស្រាប់តែពូគាត់បានឃើញមានមនុស្សប្រុសស្រីកំពុងតែប្រឡែងគ្នានៅខាងក្រោមផ្ទះហើយបរោះនោះក៏ឲ្យពូគាត់ឡើងទៅខាងលើគាត់ថាគាត់ឡើងទៅនោះក៏ស្រីវដែរព្រោះចណ្ដាលផ្ទះវាខ្ពស់គួរសមនៅលើផ្ទះរបស់គេមានអុចចង្គៀងផងអុចភ្លើងចន្លោះផងគឺល្មមអាចមើលគ្នាឃើញច្បាស់ហើយបរោះនោះប្រាប់ពូគាត់ទាំង3ថាយប់នេះគឺសម្រាប់នៅមុខនេះហើយកុំចូលមកខាងក្នុងគឺគេប្រាប់តែប៉ុណ្ណឹងចំណែកផ្ទះរបស់គេมันមានទ្វារទេគឺគេបាំងដោយក្រណាត់ដូចវាំងននអញ្ចឹងបន្ទាប់មកបរោះនោះគេក៏លើកម្ហូបមកមួយថាសចេញពីខាងក្នុងមកឲ្យពូគាត់ហូបគេយកមកដល់គេក៏សួរទៀតថាចុះក្រែងថាមកបាញ់សត្វអីហេតុអីចាំបាច់ស្ពាយថងយាមថងអីមកតាឈឿនក៏បានប្រាប់ថាបាទបងគឺពួកខ្ញុំទុកដាក់ខ្នាយជ្រូកព្រៃទុកដាក់ឫសថ្នាំដែលរកបានគឺពួកខ្ញុំជាគ្រូថ្នាំខ្មែរធម្មតាទេគុំតែបានបងឯងហៅពួកខ្ញុំចូលផ្ទះទេគុំអីមិនដឹងថាយប់នេះពួកខ្ញុំជួបអ្វីខ្លះឡើយបរោះចម្លែកម្នាក់នោះគេក៏ជឿហើយគេមិនដឹងថាពួកគាត់មកក្នុងគោលបំណងអ្វីឡើយគេក៏និយាយថានាំគ្នាហូបចុះគាត់ទៅដេញក្មេងៗនៅខាងក្រោមឲ្យទៅផ្ទះសិនព្រោះយប់ហើយក្រោយពីគេចុះទៅបាត់តាឈឿនគាត់ក៏បានសូត្រភ្លុំចូលទៅក្នុងថាសនោះឃើញថារបស់ដែលជាម្ហូបអាហារគួរចង់ហូបនោះក៏ខ្លាយទៅជារបស់ស្មោកគ្រោកហើយថែមទាំងមានបាលីគេថាសណ្ដំទៀតពួកគាត់ក៏នាំគ្នាឆ្កឹះម្ហូបនោះធ្វើដូចជាពួកគាត់បានហូបអញ្ចឹងហើយពួកគាត់ក៏នាំគ្នាធ្វើជាសន្លប់បាត់បង់ស្មារតីក្រោយពីគេឡើងមកឃើញបែបនេះគេក៏ចាប់ផ្ដើមសោកយ៉ាងគួរឲ្យខ្លាចគេបាននិយាយថាតែប៉ុណ្នេះកូនអញវាដឹងតែឆ្ងាញ់មាត់ហើយឆ្នាំនេះហេងណាស់បានទាំងដំរីបានទាំងសាច់មនុស្សក្រោយមកគេក៏ចុះទៅក្រោមវិញមិនដឹងថាគេទៅធ្វើអ្វីទេតាឈឿនគាត់ក៏ក្រោកនឹងបានប្រាប់តាដួងនិងបរោះនោះថាឲ្យចុះទៅឲ្យលឿនគឺទៅកន្លែងធ្នាក់ដែលពូគាត់ធ្វើនោះឯងពេលដែលរត់ទៅនោះបរោះដែលជាម្ចាស់ដំរីគេដូចជាមិនដាច់ចិត្តទៅចោលដំរីគេទេតែតាឈឿនគាត់ក៏កន្ត្រាក់ដៃគេឲ្យរត់លុះពេលមកដល់លើធ្នាក់វិញបរោះនោះគេក៏បានដើរមកទៀតតែម្ដងនេះគេមិនដូចមុនឡើយគេដើរមកគេក៏ចង្អុលមុខពូគាត់ហើយនិយាយថាពូឯងនេះស៊ីបាយផ្ទះអញហើយបោកឆ្នាំងផ្ទះអញចោលទៀតអញខំអាណិតឲ្យពូឯងមកដេកផ្ទះអញតែពូឯងប្រហើនណាស់តាឈឿនគាត់ក៏បានតបវិញថាអាណាភ្លឺដេកឲ្យលោកឯងយកពូខ្ញុំទៅឲ្យសัตว์លោកឯងស៊ីនោះលោកឯងនឹងហើយដែលជាមនុស្សអាក្រក់ហើយថែមទាំងជាចៅដែលលួចដំរីគេទៀតបរោះនោះគេក៏សោចហើយនិយាយថាអូតាំពិតជាពួកអាមករកដំរីសោះអើបើចង់បានមកយកចុះឲ្យតែយកទៅវិញបានគេនិយាយរួចគេក៏ដើរទៅផ្ទះគេវិញបាត់ចំណែកបរោះដែលជាម្ចាស់ដំរីនោះគេដូចជាខ្លាចណាស់ទំនងគេដូចជាមិនធ្លាប់ឆ្លងកាត់រឿងបែបនេះទេខុសពីតាឈឿននិងតាដួងទោះកាលនោះគាត់នៅក្មេងមែនតែគាត់ឆ្លងកាត់រឿងបែបនេះច្រើនមកហើយគាត់ថាក្រោយពីបរោះនោះដើរទៅបាត់ខ្យល់ស្រាប់តែបក់មកយ៉ាងខ្លាំងបានបន្តិចស្រាប់តែឃើញខ្លាមួយគូនោះដើរមកដំបូងមើលទៅពូវាដូចជាស្រោស្លូតទេតែប្រហែលអាចមកពីគ្រូអាគមនោះគេបញ្ជាឲ្យមកព្រោះដូចខ្ញុំនិយាយអញ្ចឹងគ្រូនោះគឺគេចេះប្រាសាទវាមកដល់វាក៏ក្រហមនៅខាងក្រោមធ្នាក់ហើយភ្នែករបស់វាឡើងក្រហម
តែវាមិនមានពន្លឺនៅនឹងថ្ងាសទេអាចនឹងវាមិនទាន់កើតទៅជាព្រះខ្លាឡើយតាឈឿនថាបើសិនពេលនោះមិនមែនជាពួកគាត់អាចនឹងត្រូវគ្រូនោះសិនដំហើយយកឲ្យខ្លានោះស៊ីមិនខានតាដួងនឹងតាឈឿនគាត់ក៏បានសូត្រភ្លុំពីលើទៅគឺគាត់មិនបានបាញ់ឬក៏ធ្វើឲ្យខ្លានោះមានរបួសទេគាត់គ្រាន់តែស្រាយអាគមដែលគ្រូនោះបញ្ជាវាមកតែប៉ុណ្ណោះបន្ទាប់មកខ្លាមួយគូនឹងវាក៏រត់ទៅបាត់វាដូចជាទៅតែរួចពីចំណងអ្វីអញ្ចឹងគាត់ថាមិនទាន់អស់ទេរូបពេចក្រោយមកពស់មួយក្បាលនោះវាក៏វាមកទៀតហើយវាក៏បានងើបក្បាលផុតពីដីតែម្ដងសឹងតែពាក់កណ្ដាលដើមឈើដែលពួកគាត់នៅទៅហើយពស់មួយក្បាលនេះតាមគាត់មើលវាគឺជាពស់ដែលមានព្រាយកាន់ព្រោះវាធំណាស់ថែមទាំងមានភ្នែកក្រហមដូចអណ្ដាតភ្លើងទៀតតាឈឿនក៏ប្រាប់ឲ្យតាដួងសូត្របញ្ចុះអាគមចូលទៅក្នុងក្របស្នាហើយគាត់ទាំងពីរក៏បានបាញ់ចេញទៅតែម្ដងគ្រាន់តែក្របស្នាត្រូវជាប់ខ្លួនរបស់វាភ្លាមវាក៏ប្រកាច់និងរមូលចុះរមូលឡើងធ្វើឲ្យប៉ះដើមឈើដែលពួកគាត់នៅសឹងតែធ្លាក់ពួកគាត់ទៅហើយបន្ទាប់មកវាក៏រលាយបាត់មកដល់ត្រឹមនេះទើបពួកគាត់នឹងថាមានតែខ្លាមួយគូនោះទេដែលជាខ្លាធម្មតាហើយពស់មួយក្បាលនេះវាគ្រាន់តែកើតចេញពីមន្តអាគមតែប៉ុណ្ណោះតាឈឿនពេលនោះគាត់ក៏បានប្រឡែងខ្លាអាគមរបស់គាត់ទៅធ្វើឲ្យបរោះចំណេះម្នាក់នោះចំហមាត់អស់ហើយចំណែកតាដួងគាត់ក៏ទម្លាក់ទៅដូចគ្នាព្រោះតាឈឿនគាត់បានប្រគល់របស់ឲ្យទៅតាដួងតាំងពីមកដល់ភូមិស្រុកនេះដំបូងមកម្ល៉េះនោះគឺជាពុកមាត់ខ្លាខ្លាមួយគូនោះវាក៏រត់សំដៅទៅផ្ទះគ្រូនោះតែម្ដងហើយសំលេងក្រហមក៏បានមិនលឺនៅផ្ទះរបស់គេមិនដឹងថាគេឲ្យអ្វីមកទប់ទល់ជាមួយខ្លាមួយគូនោះឡើយតែដឹងត្រឹមថាទាំងរបស់គ្រូនោះទាំងរបស់ពួកគាត់គឺរលាយដូចគ្នាបានមួយសន្ទុះគ្រូនោះគេក៏បានប្រើរបស់តៃហោងឲ្យមកម្ដងគឺគេធ្វើឲ្យវល់ឈើដែលនៅជុំវិញខ្លួនពួកគាត់នោះមានចលនាមិនដឹងថាគ្រូនោះគេចេះរបៀនស្អីខ្លះទេតែដឹងត្រឹមថាគឺខ្លាំងតាឈឿនជាមួយតាដួងក៏ឲ្យបរោះចំណាស់ម្នាក់នោះមកអង្គុយកណ្ដាលចំណាយពួកគាត់ទាំងពីរកាន់កំវិតស្នៀតចាំតែម្ដងពេលដែលវាមកពេលណាគាត់នឹងកាប់ឲ្យខ្ទេចពេលនោះគឺវាបានវាឡើងមកដើមឈើដែលពួកគាត់សង់ធ្នាក់នោះពិតមែនដូចជាដៃមឹកយាអញ្ចឹងពេលដែលវាបំរុងនឹងមករុំពួកគាត់ក៏ត្រូវបានពួកគាត់កាប់និយាយទៅបើសិនជាវល់ប្រៃធម្មតាប្រហែលកាប់បណ្ដាច់ទេតែវាកើតចេញមកពីមន្តអាគមនៅពេលដែលយកកំបិតដែលបញ្ចុះអាគមកាប់ទើបវាដាច់ភុយភុយបែបនេះគាត់កាប់មួយសន្ទុះតាដួងគាត់ក៏ដកក្រមួនរបស់គាត់ញីនឹងដៃហើយគាត់ក៏បានសូតរហូតតរតែវល់ឈើនោះក្រៀមនឹងធ្លាក់ទៅក្រោមអស់ក្រឡេកមើលទៅបរោះម្ចាស់ដំរីនោះគេមិនហ៊ានសម្លឹងមើលឡើយគេភ័យញ័រដូចជាកូនសត្វអញ្ចឹងតរតែតាដួងប្រាប់ថាវាទៅបាត់ហើយទើបគាត់ហ៊ានបើកភ្នែកមើលគាត់ថាបានបន្តិចឬសូអ្វីទេហោះមកសឹងតែចាក់ក្បាលតាដួងដែលកំពុងតែឈរតែសំណាងដែលវាទៅជាប់នឹងដើមឈើវាគឺជាកំបិតអាគមតាឈឿនគាត់ឆ្លាតណាស់គាត់ក៏ដកកំបិតនឹងមករួចក៏យកខ្សែសីមាគាត់មករុំហើយក៏យកមកដាក់ក្នុងថងយាមតាដួងថាជុំបានរបស់ស្រាប់ស្រាប់ទៀតហើយនេះឆ្លាតណាស់តាឈឿនគាត់ក៏សើចតែបើតាមគាត់ដឹងគ្រូនោះប្រហែលជាខឹងស្ទើរដាច់សរសៃឈាមគូក្បាលស្លាប់ហើយព្រោះគេមើលមនុស្សខុសបន្ទាប់មកគាត់ថាស្រាប់តែឃើញខ្សែអង្កាំអ្វីទីធំណាស់ហោះសំដៅមករកពួកគាត់តាឈឿនថានេះជាក្បាច់ចុងក្រោយរបស់គេហើយគាត់ថាអង្កាំនោះធំទៅធំទៅហើយក៏ធ្លាក់ចុះទៅខាងក្រោមធ្លាក់ទៅដំបូងស្ងាត់ឈឹងតែមួយសន្ទុះស្រាប់តែមានដំរីមានខ្លាមានក្អែបធំធំមានក្រពើផុសចេញពីក្នុងដីតែម្ដងតាឈឿនជាមួយតាដួងភ័យបុកពោះដែរព្រោះមិនដែលឃើញអ្វីចម្លែកបែបនេះទេ
គាត់ក៏និយាយខ្លាំងខ្លាំងថាតោងដើមឈើឲ្យជាប់រួចគាត់ក៏យករិស័យកងជុំនិងរបស់មួយចំនួនទៀតហើយព្រមទាំងគាត់ទម្លាក់របស់ម្យ៉ាងដែលគ្រូមីរបស់គាត់ឲ្យការដែលគាត់នៅរៀនវាគឺជាទៀនសពីរដើមតែនៅលើទៀននោះចាសុទ្ធតែបាលីគាត់យកវាមកកាន់នឹងដៃហើយគាត់ពីរនាក់តាដួងក៏សូត្រខ្សែគាថារបស់គាត់តតែភ្លើងទៀននោះឆេះពេលទៀននោះឆេះហើយគាត់ក៏ទម្លាក់ចុះទៅខាងក្រោមបន្តមកគាត់ថារបស់ដែលគ្រូមីឲ្យមកនោះខ្លាំងពិតមែនភ្លើងទៀននោះក៏คล้ายទៅជាអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅហើយក៏ទៅដុតខ្លាក្រពើនិងដំរីរបស់គ្រូអាគមនោះតែម្ដងពេលដែលវារលីបាត់អស់ពួកគាត់ពិតជាសប្បាយចិត្តណាស់គឺពួកគាត់គិតថាពួកគាត់បានឈ្នះសឹកអាគមនេះហើយពួកគាត់ក៏នាំគ្នាអង្គុយចុះសម្រាប់ដោយបែកញើសជួខ្លួនតែរំពេចក្រោយមកស្រាប់តែមានអ្វីម្យ៉ាងរត់មកពីចម្ងាយបុកដើមឈើដែលពួកគាត់នៅឡើងរំកើពេលដែលសម្លឹងមើលទៅគឺជាអាកយដែលជាដំរីគ្រូនោះចាប់មកបរោះដែលជាម្ចាស់ដំរីនោះសប្បាយចិត្តណាស់ដែលដំរីរបស់គាត់រួចខ្លួនតែតាឈឿនប្រាប់ថាគុំសប្បាយចិត្តពេកបងព្រោះថាវាមកនេះគឺវាមកចោះព្រេងទេបំណងរបស់វាគឺមកសម្លាប់យើងគិតទៅអាគ្រូនេះពិតជាថោកទាបណាស់រឿងអញ្ចឹងក៏វាគិតឃើញដែរតែឈឿនពេលនោះគាត់ក៏បានដកចំណងអាគមរបស់គាត់មករួចក៏សូត្ររហូតតតែចំណងនោះទៅចងដំរីនោះជាប់អាកយវាដូចជាមានកម្លាំងខ្លាំងណាស់វារើរហូតតតែចំណងនោះដាច់ផឹងតាឈឿនគាត់ក៏រៀងឈឺចាប់បន្តិចដែរគាត់រកនឹកបន្តិចគាត់ក៏ស្រាប់តែនឹកឃើញថាគឺត្រូវតែស្រាយអាគមដែលនៅនឹងខ្លួនវាសិនព្រោះថាគ្រូនោះបានចងអាគមនៅនឹងខ្លួនវាបាត់ទៅហើយទាំងតាឈឿនតាដួងគាត់ក៏លើកដៃធ្ពក់ដំរីនោះមកនឹងសូត្របាលីស្រាយរំលាយអាគមនោះចោលក្រឡេកមើលទៅអាកយវិញវាដូចជាឈឺចាប់ណាស់វាស្រែកឡើងខ្ទោព្រៃលុះរហូតតតែវាក្រាបចុះទើបគាត់ដឹងថាអាគមរបស់គ្រូនោះពួកគាត់ស្រាយបានហើយរួចតែឈឿនគាត់ក៏ដកកណ្ដឹងក្នុងថងយាមរបស់គាត់ចេញមកសូតឲ្យគាត់ក៏បោះទៅអាកយកណ្ដឹងនោះក៏ខ្លាចទៅជាខ្សែទៅធ្ពក់កអាកយមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់អាកយពេលនោះវាក៏ដើរទៅវិញទៅមកដូចជាមានជីវិតរស់ឡើងវិញអញ្ចឹងបានបន្តិចគ្រូអាគមនោះគេក៏បានដើរមកហើយក៏ស្រែកថាដំរីយើងទេដំរីយើងទេហើយគេក៏សូតគេថាចងដំរីនោះទៀតតែគេសូតលែងចូលទៀតហើយព្រោះបានកណ្ដឹងរបស់តាឈឿនការពារអាកយពេលនោះវាក៏ស្រែកនឹងរកជាន់គ្រូនោះតែគេក៏បានលើកដៃសំពះនិងនិយាយថាគេឈប់ហើយគេឈប់ហើយសុំទុកជីវិតឲ្យគេផងតាឈឿនគាត់ក៏បានប្រាប់ថាគាត់ទុកជីវិតឲ្យតែត្រូវស្បត់ជាមួយគាត់សិនថាឈប់ប្រើទង្វើបែបនេះទៀតថ្ងៃក្រោយពេលនោះគ្រូនឹងគេក៏យកដីមករោយពីលើក្បាលរួចគេនិយាយថាបើខ្ញុំក្បត់ពាក្យសម្ដីសូមឲ្យព្រះធរណីស្រូបគេចុះតែគេមិនទាន់និយាយផុតមាត់ផងព្រះធរណីស្រាប់តែស្រូបគេពិតមែនតែឈឿនបាននិយាយថាសូម្បីតែព្រះធរណីក៏មិនជឿគេផងសន្តានមនុស្សបែបណាគឺវាសនាបែបនឹងឯងពួកគាត់ដោយអស់កម្លាំងក៏នាំគ្នាដេកនៅលើធ្នាក់នឹងតែម្ដងពេលដែលភ្ញាក់មកឃើញថាអាកយវាកំពុងតែស៊ីស្មៅនៅក្បែរនោះរួចពួកគាត់ក៏នាំគ្នាដឹកអាកយយកមកភូមិវិញពេលដែលមកដល់ផ្ទះបរោះនោះឃើញថាគ្រូមីរបស់គាត់កំពុងអង្គុយនិយាយជាមួយក្មេងប្រុសម្នាក់ដែលបាក់ជើងនោះគ្រូមីរបស់គាត់ដើរមកក៏ចាប់សម្លឹងមើលដៃជើងរបស់សិស្សតើមានរបួសត្រង់ណាឬអត់តាឈឿននឹងតាដួងក៏បានប្រាប់ថាគាត់ធ្វើបានហើយលោកគ្រូពួកគាត់ពិតជាសប្បាយចិត្តណាស់ព្រោះគ្រូមីរបស់គាត់មានអ្នកស្នងហើយពេលនោះពួកគាត់ក៏រៀបចំបាយសីនិងធ្វើពិធីតិចតួចឲ្យអាកយកុំឲ្យមានគេយកវាទៅបានទៀតព្រោះវាស្លូតណាស់ចំណែកក្មេងប្រុសម្នាក់នោះវិញពួកគាត់មើលរហូតទាល់តែគេរៀងក្រាន់បើ
ឯគាត់ក៏ថ្វាយបង្គំគ្រូមីរបស់គាត់ត្រឡប់មកភូមិស្រុកវិញចំណែកជើងរបស់ក្មេងនោះគឺគ្រូមីរបស់គាត់ជាអ្នកមើលបន្តហើយគ្រូមីរបស់គាត់មិនសូវជាចង់ឲ្យពួកគាត់ទៅវិញប៉ុន្មានទេព្រោះគាត់ស្រឡាញ់ដូចកូនបង្កើតអញ្ចឹងថ្ងៃដែលពួកគាត់មកវិញនោះគ្រូមីរបស់គាត់យំទៀតផងតែពួកគាត់ថាចាំទំនេរពួកគាត់មកលេងគ្រូមីវិញហើយពួកគាត់ក៏នាំគ្នាឡើងរទេះសេះនិងជិះរហូតមកដល់ផ្លូវធំទើបពួកគាត់កាក់សុំឡានគេជិះបន្តរយៈពេល2ថ្ងៃទើបពួកគាត់មកដល់ផ្ទះរបស់តាឈឿនហើយតាដួងគាត់មិនទាន់ទៅផ្ទះទេគឺគាត់នៅលេងផ្ទះរបស់តាឈឿន2-3ថ្ងៃសិនចាំជួបអ្នករកឃ្មុំចាំសុំគេដោយសារទៅជាមួយក្រឡេកមើលទៅតាឌីវិញពិតជាសប្បាយចិត្តណាស់ពេលឃើញមិត្តភ័ក្ដិត្រឡប់មកវិញតាមពិតទៅគាត់ក៏ចង់ទៅដែរតែតាឈឿនអត់ឲ្យទៅរូបផ្ទះតាឌីទើបតែសាងសង់ថ្មីហើយណាមួយគាត់ចង់ឲ្យតាឌីនៅដាំដំណាំធ្វើចំការឲ្យបានស្រួលបួលសិនហើយកាលនោះអ្នកភូមិគ្រប់គ្នាគេដឹងថាតាឈឿនគាត់ជាគ្រូអាគមហើយក្រោយពីឮដំណឹងថាតាឈឿនមកពីភ្នំដងរែកវិញក៏មានអ្នកភូមិម្នាក់បាននាំមិត្តភ័ក្ដិរបស់គេមកគឺគេត្រូវបានខ្មោចចូលក្រញ៉ងដៃក្រញ៉ងជើងអស់ហើយតាដួងគាត់ក៏បាននិយាយថាអាឈឿនឲ្យសម្រាកទៅទុកឲ្យអញក៏បានដែរក្រោយពីតាដួងសួរចោះសួរឡើងគឺមិនមែនខ្មោចចូលទេគឺអ្នកតាចូលអ្នកតានោះបាននិយាយថាគឺវាប្រហើនណាស់វាបានទៅវាខ្ទមរបស់គេឡើងខ្ទេចហើយថែមទាំងនោមដាក់គេទៀតបរោះដែលជួនមកនោះក៏និយាយថាពេលនឹងប្រហែលជាវាស្រវឹងខ្លាំងណាមួយវាខឹងរឿងអ្នកតានេះឧស្សាហ៍កាច់អ្នកភូមិពេកតាដួងក៏បានសួរទៅអ្នកតាវិញថាតើដូចគេនិយាយមែនអត់អ្នកតានោះក៏និយាយថាអើមែនហើយមកពីអញឃ្លានពេកមានបុណ្យមានទាននៅក្នុងភូមិមិនដែលដាក់ឲ្យអញស៊ីទេតាដួងក៏និយាយថាលោកតាឯងខូចមែនហ្នឹងណាចឹងបានគេខឹងទៅវាកំទេចអាស្រមឥឡូវមិនអីទេចេញសិនទៅចាំគាត់ឲ្យបរិះម្នាក់នេះសងខ្ទមឲ្យថ្មីនិងផ្ដាំអ្នកភូមិឲ្យឧស្សាហ៍ដាក់ឲ្យបន្ទាប់មកទើបអ្នកតានោះគេព្រមចេញក្រោយពេលគេចេញទៅបាត់គាត់ក៏បានប្រាប់បុរសនោះឲ្យធ្វើតាមអ្វីដែលគេចង់បានបើមិនធ្វើទេអាចនឹងគេខឹងហើយចូលមកម្ដងទៀតបើសិនជាមិនធ្វើតាមសន្យាទោះជាមានរឿងអ្វីទៀតក៏គាត់មិនជួយដែរដាំរួចគាត់ក៏លៀបរបួសឲ្យបុរសនោះព្រោះមិនដឹងថាគេទៅនៅនីលត្រូវអ្វីខ្លះមកទេហើយអ្នកភូមិមានរឿងអ្វីក៏ចេះតែមករកពួកគាត់រហូតមិនថាបែកក្បាលបាក់ដៃបាក់ជើងឈឺនេះឈឺនោះគឺតែងតែមករកពួកគាត់ដោយសារតែពួកគាត់ចេះទាំងមើលជំងឺថានទៀតផងហើយសំបីតែគោក្របីពេលដែលឈឺយកមកក៏គាត់អាចមើលបានទៀតលុះដល់ថ្ងៃតាដួងទៅវិញបាត់គឺនៅសល់តែតាឌីនិងតាឈឿនទេដែលនៅជួយអ្នកភូមិនៅទីនេះហើយអ្នកភូមិចេះតែមករហូតសំបីតែគាត់ក៏មានអារម្មណ៍ថារៀងធុញដែរប៉ុន្តែគាត់មិនអាចប្រកែកបានឡើយដោយសារតែអ្នកភូមិត្រូវការជំនួយបន្ទាប់មកប្រទេសយើងក៏ចាប់ផ្ដើមមានសង្គ្រាមខាងរាជរដ្ឋាភិបាលគេក៏ហៅមនុស្សប្រុសដែលនៅក្នុងភូមិឲ្យចោះឈ្មោះចូលធ្វើជាទាហានហើយរឿងនេះគឺជាដំណើរដើមតោងដែលខ្ញុំនិយាយការដែលពួកគាត់ចូលធ្វើទាហានដំបូងនិងការធ្វើដំណើររបស់ពួកគាត់ទៅរៀនអាគមជាមួយនឹងគ្រូមារគាត់នៅភ្នំដងរែកហើយរឿងរបស់យើងក៏ចប់ត្រឹមនេះសូមអភ័យទោសចំពោះពាក្យពេចន៍ខុសឆ្គងនៅក្នុងអត្ថបទសូមអរគុណនិងសូមជម្រាបលាហើយក៏សូមបញ្ឈប់ការបរបាញ់សត្វព្រៃខុសច្បាប់